ហើយនេះគឺជាវីដេអូបាទអឺទាក់ទងនឹងឡានដែរខ្ញុំនិយាយថ្ងៃនេះចង់និយាយទាក់ទងឃើញអឺបងប្អូនរបស់យើងមួយចំនួនក៏ជិះឆ្លាមបលែនអីឃើញគាត់ខប់ផុសក្នុងក្រុម team អីចឹងគាត់ថាឡានគាត់ឡើយស៊ីសាំងស៊ីសាំងច្រើនអញ្ចឹងទាក់ទងនឹងសាំងអានេះតាមការប្រើប្រាស់របស់ខ្ញុំបងប្អូនណាហើយនេះគឺឆ្លាមខ្ញុំជិះរយៈពេល3ឆ្នាំហើយហើយមុនបងខ្ញុំក៏ព្រួយបារម្ភទាក់ទងនឹងអានឹងដែរទាក់ទងនឹងការចំណាយលើសាំងហើយដែរប៉ុន្តែមួយរយៈក្រោយខ្ញុំក៏បានប្រែប្រួលចិត្តអញ្ចឹងដាក់ហ្គាសអញ្ចឹងរយៈពេល3ឆ្នាំហើយដែលខ្ញុំប្រើប្រាស់អាឆ្លាមហើយដាក់ហ្គាសហើយជាងលក្ខណៈគ្រួសារហើយមានអីបងប្អូនគាត់ថាឆ្លាមវាការដាក់ហ្គាសវាល្អមួយយ៉ាងបាទប៉ុន្តែវាអត់ដែលខូចអីទេពីច្រើនវាយើងដូរទៅប្រេងហើយនឹងគ្រឿងក្រោមព្រោះបងប្អូនអ្នកជិះឆ្លាមដឹងហើយគ្រឿងក្រោមឆ្លាមវាទៀបទៀបវាដោយសារដោយស្ថានភាពអ្នកជិះដែរបាទបាទសម្រាប់ខ្ញុំជិះជ្រៅជ្រៅខ្ញុំជិះចូលព្រៃទៅភូមិអីភូមិអូភូមិអីនឹងច្រើនណាស់ដូចក្នុងវីដេអូរបស់ខ្ញុំអញ្ចឹងចូលច្រើនហើយស៊ីសាំងទី1ឡានអាចទី1វាឡានវាអាចខ្វះនៅខូចនៅប្រព័ន្ធអីផ្សេងផ្សេងវាមានធ្វើឲ្យស៊ីសាំងប្រព័ន្ធភ្លើងប្រព័ន្ធអីវាធ្វើទុកណាមួយដល់អាយុកាលដែលវាត្រូវដែលត្រូវថាវាស៊ីដូចឆ្លាមអញ្ចឹងមិនក្រោមពីនេះទេបងប្អូនដូចឡានឆ្លាមខ្ញុំមិនក្រោមពី10លីត្រទេអញ្ចឹងក្នុងក្រៅក្រុងប្រហែលជាអាចស៊ីក្រោម10លីត្រអាចខ្ទង់8ឬ9អីទេប៉ុន្តែបើថាក្រៅក្នុងក្រុងវិញមក10ទៅមកដណ្ដប់មកដណ្ដប់លីត្រកន្លះអី2 10អីដោយសារតាមយើងជន់ដែរហើយខាងក្រៅក្រុងបើយើងជន់ខ្លាំងក៏វារៀងឡើងដែរបាទក្រៅក្រុងណាបាទហើយឃើញបងប្អូនយើងច្រើនមែនទែនបាទឥឡូវឃើញចាប់ផ្ដើមដល់វគ្គបាឡែនហើយបាឡែនស៊ីស៊ីសាំងជាងមុនតែខ្ញុំឥឡូវលេងលេងសើជីសាំងហើយយើងប្រើគេហើយអ្នកដែលធ្លាប់ប្រើក៏ប្រើគេដឹងហើយបងប្អូនណាអឺអត់គេអត់បានទេយកដូចខ្ញុំអីអត់គេអត់បានទេស៊ីស៊ីចាក់20000អី30000អីជីស៊ីធ្វើការរាល់ថ្ងៃតិចតិចហ្នឹងហើយអញ្ចឹងអឺទាក់ទងនឹងអាការចាក់សាំងចាក់អីហ្នឹងចាក់តិចតួចដែរសកួរអី10លីត្រ10លីត្រអីដែរនៅក្នុងធុង reservoir ដើម្បីការពារពេលខ្លះយើងជិះទៅយើងនេះទៅវាអស់អស់អស់អឺអស់ហ្គាស